ចិត្តជាអរូបធម៌ប៉ុន្តែចិត្តនេះអាចធ្វើឲ្យមានទុក្ខកើតឡើងបានព្រោះឲ្យសេចក្តីវិលឲ្យសេចក្តីអន្តរាយរបស់ពិភពលោកបានតែចិត្តគឺមានអនុភាពភូមិទេកាលលេងចិត្តរបស់គាត់ទាំងកណ្ដាលចិត្តនឹងអាក្រក់ចិត្តនឹងសាមមងចិត្តនឹងត្រលក្រៀបចិត្តនឹងអាចបំផ្លាញលោកបានសង្គ្រាមលោកសង្គ្រាមផ្សេងផ្សេងកើតឡើងបានដោយសារចិត្តមិនស្អាតប៉ុន្តែបើចិត្តមានសន្តិភាពចិត្តល្អចិត្តស្អាតចិត្តបរិសុទ្ធយ៉ាងពិភពលោកនេះមានសុខសន្តិភាពជាពិសេសគឺសន្តិភាពនៅក្នុងផ្លូវចិត្តរបស់យើងនេះនឹងអញ្ចឹងយើងធ្វើសេចក្តីល្អសពបែបយ៉ាងក៏បីធ្វើចិត្តរបស់ខ្លួននឹងឲ្យស្អាតជាមុនអញ្ចឹងហើយបានព្រះអង្គទ្រង់សម្ដែងអំពីចេតនាបីយ៉ាងគឺបព្វចេតនាមញ្ញៈចេតនាអបរាបរៈចេតនាបព្វចេតនាគឺការជ្រះថ្លាពីកណ្ដាលការសប្បាយការរីករាយការចង់ធ្វើនៅសេចក្តីល្អដូចជាថ្ងៃនេះជាដើមកណ្ដាលគុណម្ចាស់ខ្ញុំញាតិទាំងអស់មានសេចក្តីជ្រះថ្លាហើយអំពីដើមអំពីដំបូងអំពីចម្ងាយថាអាត្មាអញខ្ញុំនាងខ្ញុំនឹងទៅចូលរួមពិធីប្រគេនទានព្រះវស្សាព្រះសង្ឃកម្ពុជាថៃញាតិញោមបានគិតទុកញាតិញោមបានត្រៀមជាសម្ភារៈចថវិការសម្រាប់ចូលរួមពិធីមញ្ញៈចេតនាសេចក្តីជ្រះថ្លាក្នុងពេលដែលកំពុងធ្វើសប្បាយរីករាយត្រេកអរនឹងអ្វីដែលបានចូលរួមធ្វើទោះបីយើងមានលទ្ធភាពតិចមានធនធានតិចនឹងហើយមិនមានសម្ភារៈស្អាតល្អយ៉ាងណាក៏ដោយក៏ប៉ុន្តែនៅតែពេញចិត្តទោះបីជាមានការក្រោតក្រៀតចិត្តតិចតួយ៉ាងណាក៏ប៉ុន្តែជាយាមកាត់បន្ថយមួយខណៈពេលហ្នឹងធ្វើយ៉ាងណាឲ្យចិត្តរបស់យើងនឹងស្អាតចិត្តរបស់យើងល្អសบายរីករាយនៅពេលដែលកំពុងធ្វើបរាបរៈចេតនាគឺក្រោយអំពីធ្វើក្រោយពីយើងធ្វើហើយយើងនៅតែសบายនៅតែរីករាយនឹកឃើញនៅសេចក្តីល្អនេះចំពោះចេតនាទាំង3ក្នុងការធ្វើទៀនតែគណៈនេះវិញមានពុទ្ធបរិស័ទអាចចិញ្ចឹមគិតមើលនៅសេចក្តីល្អផ្សេងផ្សេងដែលញោមបានធ្វើហើយពីមុនសេចក្តីល្អដែលញោមកំពុងតែធ្វើហើយញោមគិតពីរឿងសេចក្តីល្អហើយដើម្បីអីថាដើម្បីកុំឲ្យចិត្តនឹងគិតពីរឿងអត់ល្អរឿងសៅមងព្រោះសភាវៈឬសភាពនៃចិត្តនេះគឺមិនចេះទំនេរទេខ្ញុំមិនចេះទំនេរទេបើមិនធ្វើល្អបើមិនគិតល្អគឺគិតអាក្រក់ឲ្យទំនេរគឺមិនចេះទំនេរជាធម្មតាគឺតែងតែមានតែពីរហ្នឹងឯងអញ្ចឹងគណៈពេលនេះដែលយើងហៅថាធ្វើសមាធិហ្នឹងគឺការធ្វើចិត្តឲ្យស្ងប់ចិត្តឲ្យស្ងប់គឺសម្ដៅចិត្តគិតអំពីរឿងកុសលចិត្តគិតរឿងអំពីសេចក្តីល្អដែលយើងបានធ្វើហើយដោយគណៈពេលនេះជាពេលមួយដែលយើងកំពុងតែធ្វើនូវសេចក្តីល្អមានទានមានសិលមានសមាធិសេចក្តីល្អថ្នាក់
ទៀនខ្ញុំបានធ្វើរួចហើយមានចង្ហាន់ព្រះសង្ឃចង្ហាន់យាយតាហើយសិលក៏ខ្ញុំបានសមាទានរួចហើយដែរជាសិលដែលបរិសុទ្ធជាសិលដែលស្អាតជាសិលដែលល្អប្រកបដោយអង្គ5នឹងមិនសម្រាប់ស័កមិនលួចទ្រព្យមិនពិតខុសក្នុងការមិននិយាយកុហកមិនសែកគ្រឿងស្រវឹងអញ្ចឹងសិលរបស់ញាតិញោមពេលនេះគឺបរិសុទ្ធសិលបរិសុទ្ធហើយទៀនបរិសុទ្ធនៅតែសមាធិទេបើសមាធិញោមញាតិបរិសុទ្ធទៀតកម្លាំងនៃធម៌ទាំង3នេះគឺមានអានុភាពមានកម្លាំងដល់ខ្លាំងក្លាដល់ក្រៃលែងទីបំផុតមិនអាចកណនីបានមិនអាចរៀបរាប់បានទេអានិសង្សនៃទៀនដែលញាតិញោមធ្វើនៅក្នុងពេលនេះមានកម្លាំងខ្លាំងមានអានុភាពខ្លាំងនៅត្រង់សិលរបស់ញាតិញោមបរិសុទ្ធនៅត្រង់ចិត្តរបស់ញាតិញោមស្អាតញាតិញោមធ្វើទៀនដតីដតីញាតិញោមធ្វើហើយរៀងរាល់ពេលរាល់វេលាប៉ុន្តែញាតិញោមមិនបានធ្វើចិត្តទេណាពេលខ្លះអត់បានធ្វើចិត្តទេប៉ុន្តែខណៈពេលនេះញាតិញោមបានធ្វើចិត្តធ្វើចិត្តយ៉ាងម៉េចគឺខណៈពេលនេះញាតិញោមកំពុងតែមើលនៅសេចក្តីល្អដែលញោមបានធ្វើមកគិតនៅក្នុងចេតនាគឺនៅក្នុងអបរាបរចេតនាហ្នឹងហើយគឺជាចេតនាដែលរលឹកនឹកឃើញនៅសេចក្តីល្អដែលយើងបានធ្វើកន្លងទៅហើយដើម្បីឲ្យកើតនៅសេចក្តីជ្រះថ្លាឲ្យថែមទៀតធ្វើឲ្យអានិសង្ឃនៃទៀនក្តីអានិសង្ឃនៃសិលក្តីអានិសង្ឃនៃសមាធិក្តីដែលញោមបានធ្វើហើយហ្នឹងវាកាន់តែមានកម្លាំងខ្លាំងក្លាថែមទៀតឧទាហរណ៍ថាយើងដុតភ្លើងអញ្ចឹងណាញោមភ្លើងវារៀងរយរៀងរាវបន្តិចហើយក៏ប៉ុន្តែញោមដាក់អុសថែមទៅភ្លើងនោះវាឆេះកាន់តែខ្លាំងឆេះកាន់តែខ្លាំងជាងមុនទៅទៀតដោយសារអីដោយសារលងើកចាស់នឹងវានៅអញ្ចឹងដាក់អុសទៅទោះដាក់អុសនោះវាឆេះដាក់អុសងាប់វាឆេះដែរអញ្ចឹងវាមានអំណាចវាមានកម្លាំងខ្លាំងក្លាជាងកាលពីយើងដុតដល់មុនណាយើងរលឹកនៅសេចក្តីល្អហ្នឹងទៅអានិសង្ឃនៃបុណ្យហ្នឹងវានឹងកើនរហូតតទៅព្រោះឥឡូវដល់ម៉ោងប្រហែលប៉ុណ្ណេះ